ដោយសារយើងមានចិត្តស្រឡាញ់មនុស្សយើងកាត់ទុកក្នុងជីវិតដោយច្រើនព្រោះខ្វល់នឹងរឿងរបស់អ្នកដទៃដូច្នេះត្រូវពិចារណាឲ្យបានរឿយៗថាសត្វលោកប្រព្រឹត្តទៅតាមកម្មនិងសន្សំសន្តានរៀងៗខ្លួនបើយើងកាត់បន្ថយការជំពាក់តេតិនក្នុងរឿងអ្នកដទៃជីវិតយើងក៏កាត់បន្ថយនៅសេចក្តីទុក្ខដែរហើយបើយើងរស់នៅជាមួយនឹងចិត្តខ្លួនឯងឲ្យបានច្រើន ពលគឺមានព្រះកម្មដ្ឋានអប់រំចិត្តជីវិតយើងក៏នឹងចម្រើនទៅដោយសេចក្តីសុខពិតមួយអដ្ឋេនាងអ្នកករង្កតាំងនគរឆ្អិនដែលកម្មបានសាងហើយពីរមង្សៈលោហិតៈលេបណ្ណំបិទបោកលៀបដោយសាច់នឹងឈាមបីយថៈជូរីចមជ្ជៈមេនោមខោចអហិតោ ជាទីធ្លាក់ចុះនៃជូរានិមរណៈមានអ្នកប្រកាន់ខ្លួនដោយការប្រៀបផ្ទឹមមេខោការរមិលគុណនេះគឺជាជាតិទុកនៅជាមួយនឹងខ្លួនឯងត្រូវចេះប្រឹងប្រែងមានខ្លួនឯងជាទីពឹងនៅជាមួយនឹងអ្នកចេះដឹងត្រូវប្រឹងសិក្សាសាបគប់សន្តានីនៅជាមួយនឹងគ្រប់គ្នាត្រូវឲ្យសុខជាកុំគិតជិះជាន់នៅជាមួយនឹងលោកនេះ ត្រូវចេះលះបង់កុំចេះតែស្អប់នៅជាមួយនឹងរបស់ទ្រព្យត្រូវកុំឲ្យជាប់ត្រូវចេះឲ្យទាននៅជាមួយនឹងធម្មយានត្រូវចម្រើនញានត្រូវមានស្មារតីនៅជាមួយនឹងអ្វីៗត្រូវដឹងអត្ថន័យទៅបានជាប្រយោជន៍បើយើងប្រកាសច្បាស់ចំពោះភាពមិនទៀងទាត់នៃជីវិតយើងនឹងប្រកាសជាមិនឆ្លោះនឹងអ្នកណាអ្នកណាឡើយ ទាំងមិនគិតច្រណែនមិនគិតបៀតបៀនអ្វីទាំងអស់ព្រោះអ្វីព្រោះមិនមានពេលគ្រប់គ្រាន់សម្រាប់ឆ្លោះទាស់តេងជាដើមនោះឯងទូលទៅទុកសុខប្រោះដាក់សច្ចធัวខន្តីល្អតដំណើរដើរឆ្ពោះត្រើយទុកព្រោះទូលភិរៈធ្ងន់ទន់ជើងស្បើយដាក់ចុះហើយបានដល់ត្រើយនិព្វាននី ភេរិហវេបញ្ចខន្ធាភេរិហរោចពកិលោភេរិទានាំទុខខੰលោកេភេរិនិខេបណ្ណំសុខੰក្រោតដូចភ្លើងយើងក៏ដឹងថាខੰក្តៅដេកដើរទៅនៅជាទុកមិនសុខាតែរឹងរូសមិនព្រមចោះចាញ់អ្នកណាដល់ថ្នាក់ថាគ្មានអ្នកណាហ៊ាននៅចិត្ត គ្រោះខ្ជិលគ្មានរបរមិនល្អរស់អ្នកបួសនោះមិនសង្រួមមិនល្អស្និតស្ដាច់ទ្រង់ការមិនពិចារមិនល្អរិតឯបណ្ឌិតក្រោតក្តៅចិត្តពិតមិនល្អ